ទីបំផុតមានសង្គមហើយម្ចាស់គ្លីនិកកែសម្ផស្សមួយកន្លែងបានប្រកាសជួយតារាសម្ដែងសឿសុធារានិងថែមទាំងជូនទៅព្យាបាលជំងឺនៅប្រទេសវៀតណាមដោយតែប្រិមិត្តបានដឹងហើយថាកាលពេលនេះតារាសម្ដែងអ្នកនាងសឿសុធារាមានសុខភាពមិនអំណោយផលនោះទេតារាស្រីរំលែកបានធ្លាក់ខ្លួនឈឺអស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែមិនមានអ្នកណាដឹងនោះទេព្រោះនាងទើបតែទម្លាយប្រាប់មហាជនក្រោយពេលម្ដាយរបស់នាងបានទទួលមរណភាពកាលពីថ្មីនេះជាមួយគ្នាផងដែរក្រោយពីឃើញតារាសម្ដែងសឿសុធារាកំពុងតែមានជំងឺប្រចាំកាយបែបនេះដោយក្តីអាណិតស្រឡាញ់មានម្ចាស់គ្លីនិកកែសម្ផស្សមួយកន្លែងដែលគាត់មានឈ្មោះថាអ្នកគ្រូកេតបានប្រកាសជួយដល់តារាសម្ដែងសឿសុធារាតាមរយៈការជូនទៅព្យាបាលនៅប្រទេសវៀតណាមនិងរ៉ាប់រងរាល់ការចំណាយទាំងអស់ថែមទៀតផងយ៉ាងណាមិញបន្ទាប់ពីបានឃើញអ្នកគ្រូកេតប្រកាសបែបនេះធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រតារាសម្ដែងសឿសុធារាមានការសប្បាយចិត្តជាពន់ពេកព្រោះថាស្ថានភាពរបស់សឿសុធារាបច្ចុប្បន្នពិតជាគួរឲ្យអាណិតណាស់គ្រួសារក៏បែកបាក់ខ្លួនមានជំងឺប្រចាំកាយថែមទាំងមានកូននៅក្នុងបន្ទុកថែមទៀតនិងមានផ្ទះសម្ដែងរស់នៅនោះទេសប្តាហ៍ថ្ងៃអ្នកនាងកំពុងតែស្នាក់នៅក្នុងវត្តជាមួយកន្លែងផងដែរបាទឥឡូវនេះបាទសឿសុធារាដែលជាតារាសម្ដែងជើងចាស់បាទឥឡូវនេះបាទមានម្ចាស់ហាងកែសម្ផស្សមួយកន្លែងបាទគឺឈ្មោះថាកេតបានធ្វើការជួយធានាត្រាប់រងនៅការព្យាបាលនៅជំងឺរបស់អ្នកនាងសឿសុធារាបានបញ្ជូនទៅព្យាបាលនៅប្រទេសវៀតណាមបាទការរ៉ាប់រងការចំណាយគាត់ជាអ្នកបាទចេញព័ត៌មានមានតែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា